ចាបាទចាសម្រាប់ពមានថ្ងៃនេះយើងបានហៅថានៅរាជធានីភ្នំពេញមុននឹងបន្តិចមានភ្លៀងធ្លាក់បង្គួរចាបបាណ្ទដាដែលបណ្ដាខេត្តមួយចំនួនកំពុងតែរងនៅផលប៉ះពាល់ចំនួនទឹកភ្លៀងនេះចារួមមានដូចជាកំពតកែបសេះនោះនិងបន្ទាយមានជ័យនេះរបាយការណ៍ដែលយើងទទួលបានតែដែលបណ្ដាខេត្តផ្សេងផ្សេងមួយចំនួនទៀតយើងក៏មិនទាន់បានដឹងថាតើទទួលរងផលប៉ះពាល់ជាមួយនឹងចំនួនទឹកភ្លៀងឬក៏យ៉ាងណាចាសេចក្តីជូនដំណឹងប្រកាសអាសន្នស្តីពីស្ថានភាពទឹកចំនួនទន្លេមេគង្គក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាទន្លេមេគង្គលើបានឡើងដល់កម្រិតប្រកាសអាសន្នឲ្យប្រុងប្រយ័ត្នចាប់ពីថ្ងៃ28កក្កដាឆ្នាំ2017នេះតទៅជាពិសេសគឺខេត្តដែលស្ថិតនៅតាមដងទន្លេមេគង្គនិងទន្លេសាបរួមមានឧត្តរមានជ័យរតនគិរីក្រចេះស្ទឹងត្រែងកំពង់ចាមកំពង់ធំកំពង់ឆ្នាំងកំពង់ស្ពឺជាដើមជាស្ដែងនៅថ្ងៃ26កក្កដានេះខេត្តឧត្តរមានជ័យចំនួនទឹកភ្លៀងកំពុងតែហក់ឡើងលើសកម្រិតប្រកាសឲ្យប្រុងប្រយ័ត្នហើយនិងកំពុងជន់ហូរកាត់ពីលើស្ពានថៅនៅឃុំអណ្ដុងវែងស្រុកអណ្ដុងវែងគិតត្រឹមម៉ោង1រសៀលថ្ងៃ26នេះទឹកក្នុងអាងតាមុខមានកម្ពស់ 3.40 ម៉ែត្រកម្រិតកម្ពស់ប្រកាសឲ្យប្រុងប្រយ័ត្ននោះគឺមានតែ 2.90 ម៉ែត្រចាអញ្ចឹងឡើងលើស1ម៉ែត្រជាងហើយគ្រឿងចាក់របស់ក្រសួងជាច្រើនគ្រឿងត្រូវបានបញ្ជូនទៅដល់ទីតាំងនោះហើយនិងកំពុងអន្តរាគមន៍ដើម្បីកាត់បន្ថយនៅផលប៉ះពាល់ចំណែកនៅឃុំអូស្វាយនៃស្រុកត្រពាំងប្រាសាទវិញចំនួនទឹកភ្លៀងកំពុងវាប្រហារមកលើភូមិប្រជាប្រកផងដែរដែលក្រឡេកទៅខាងខេត្តជាប់សមុទ្រឯនោះវិញឃើញថាខេត្តព្រះសីហនុភ្លៀងធ្លាក់ច្រើនជាប់គ្នាបង្កឲ្យទឹកស្ទឹងឆាយជន់ឡើងហូរកាត់ពីលើកំណាត់ផ្លូវជាតិលេខ4ត្រង់ចំណុចគីឡូម៉ែត្រលេខ153-154ស្ថិតក្នុងភូមិសាស្ត្រឃុំស្ទឹងឆាយស្រុកកំពង់សិលានាថ្ងៃ26កក្កដានេះប៉ុន្តែមកទល់វេលានេះទឹកបានស្រកផុតពីផ្លូវជាតិវិញអស់ហើយដែលឡែកពីខេត្តកំពតឯណោះវិញភ្លៀងដែលបានធ្លាក់ជាបន្តបន្ទាប់ជាប់គ្នាបានបង្កឲ្យទឹកស្ទឹងកៅជន់ឡើងលិចចូលតំបន់ទំនាបដែលនៅប្របនឹងមាត់ស្ទឹងស្ថិតក្នុងភូមិសាស្ត្រឃុំកំពង់ក្រែងស្រុកទឹកឈូបណ្ដាឲ្យលិចផ្ទះអ្នកស្រុកប៉ះពាល់ប្រជាពលរដ្ឋប្រមាណ300គ្រួសារស្ថិតនៅរសៀលថ្ងៃ26ខែកក្កដាឆ្នាំ2017នេះដែរចារីឯរបាយការណ៍យើងទទួលបាននាលងិចនេះមុននឹងបន្តិចនៅឯខេត្តឧត្តរមានជ័យចំនួនទឹកបានជន់លិចឃុំចំនួន3ហើយគឺឃុំផ្អាវឃុំអូស្វាយនិងឃុំទំនប់ដាច់ផលប៉ះពាល់ភូមិព្រះចំបក់លិចផ្ទះចំនួន16ខ្នងភូមិផ្អាវប៉ះពាល់ផ្ទះចំនួន13ខ្នងភូមិអូររបេងចំនួន5ខ្នងឃុំអូស្វាយរួមមានភូមិអូស្វាយចំនួន78ខ្នងភូមិទំនប់អភិវឌ្ឍ70ខ្នងឃុំទំនប់ដាច់ភូមិទួលចាចំនួន12ខ្នងស្រុកចំនួន3ឃុំនេះប៉ះពាល់ផ្ទះប្រជាពលរដ្ឋចំនួន194ខ្នងក្នុងស្រុកត្រពាំងប្រាសាទចាគឺតាមមួយស្រុកនៅត្រពាំងប្រាសាទហ្នឹងគឺប៉ះពាល់ផ្ទះប្រជាពលរដ្ឋ194ខ្នងបាទយើងឃើញថាឥឡូវនេះរដូវកាលនៃចំនួនទឹកភ្លៀងកំពុងតែយឺយីជាមួយនឹងជីវភាពប្រជាពលរដ្ឋជាពិសេសនៅតាមបណ្ដាខេត្តនានាចាហើយយើងឃើញថាស្ទើរតែបាទ 30% នៃទូទាំងប្រទេសហើយដែលកំពុងតែប្រឈមជាមួយនឹងការយឺយីដោយចំនួនទឹកភ្លៀងចាហើយទឹកភ្លៀងនេះផងដែរបាទនៅពេលដែលចំនួនខ្លាំងបែបនេះគឺត្រូវតែបង្ខំចិត្តណាប្រជាពលរដ្ឋយើងជម្លៀសចេញពីទីបាទដែលមានគ្រោះថ្នាក់ទៅកាន់ទីសុវត្ថិភាពទីទួលសុវត្ថិភាពអញ្ចឹងបានន័យថាចំនួនទឹកភ្លៀងយើងអត់ដឹងមុនទេព្រោះពេលឡើងមកគឺជាគ្រោះធម្មជាតិចាបាទអញ្ចឹងនៅពេលដែលគ្មានការបំរុងទុកជំនន់នេះហើយនៅពេលដែលគាត់ចំណាក់ចេញពីផ្ទះដើម្បីទៅស្វែងរកទីកន្លែងទីទួលសុវត្ថិភាពនោះគឺគាត់ទៅអ្នកខ្លះទៅតែខ្លួនទេព្រោះយកអីក៏អត់បានដែរលិចអស់ហើយអញ្ចឹងការប្រឈមនឹងគឺប្រឈមលើអ្វីការស្នាក់នៅការបោះទីតាំងការចំអិនអាហារការទទួលទានការស្នាក់នៅជាពិសេសនោះគឺគួរឲ្យបារម្ភនឹងក្មេងៗដែលគាត់ប្រឈមនឹងការលំទឹកចា៎បាទហើយជំងឺនឹងក៏មកតាមទឹកដែរអាចជាបណ្ដាលទៅជាជំងឺរាករូសនិងជំងឺផ្សេងៗទៀតដែលយើងមើលមិនឃើញនឹងភ្នែកចា៎ជាពិសេសសត្វប្រភេទសត្វមូនដូចជាពស់ក្អែបអីហ្នឹងគឺពេលខែរដូវទឹកឡើងនឹងវាឡើងមកតាមនឹងដែរអញ្ចឹងត្រូវប្រយ័ត្នមែនតើចំពោះក្មេងៗតូចៗមិនថាក្មេងតូចទេទាំងធំទាំងចាស់ទាំងក្មេងអីក៏ដោយត្រូវតែសត្វអាសិរពឹសផ្សេងៗដែរប្រុងប្រយ័ត្នឲ្យមែនតើហើយទន្ទឹមនឹងផងដែរ TNM កំពុងតែបានសរសើរសរស្រាំក្នុងការបង្កើតមូលនិធិមួយតាក់ទងទៅនឹងមនុស្សធម៌
nông ca châu rung chúng này cho chui xong ra bằng tốc chỉ phía bọc dì bà rốt đá rút nơi đồng bón chúng tôi tập liếng yeah. Để rôn ca khôi khát ta xong bái cả đôi chí lịch nằm ta xong bái miên tì chúng rốt nâng khoa nợ hà ổ bà thòm à hà đủ bà thòm chỉ bà xét cứ tực xa yeah. Và cứ tực xa cứ bị bán của tha nơi bê đài là chân lịch 32 tức ẩn đồn snob tức đài lo xa tại khóc tập ra phá nó cứ còn lịch ta tam đồng đài chẳng bà chôm nâng ở vấy cứ bà chôm nâng các đô tức chúng nốn đi nhưng mà phá ra chúng tôi từng ăn thì hơi đá vì hôm mau chúng mình đây là bắp hôm mau chúng mình đây núng đá mình trâm tai mình co miên phao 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 từ đó bà sọc phì phần nọ thế phần tai của dưới từ đó dùng chuột phòng đài cô thay ai từng khai từ chia chúng ngư ở sông từ đầu xem trên trang trí đàm chúng luôn nơi chúng mình nên ca và say nơi mà chỉ phì đá miên ở nhà mày muốn nâng từ tu tiên tấp xôm chúng ấn ở bàn ấn nước nóng cùng rập mà rồi ăn xa xế rứa có dân tộc ở phú châu rồi hốt đó đó đập ra mình thì mà hai môn thị ni phong đai cứ cam ca được đa một bảo lộ kẹt nhiều sai một rá mà đài trong ca nhiệt bảo dưới của chúng ta sợ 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 xăm đồng bay sầm răng nơi chùm nuôn và chim parrot tam đồng bon na cla đài phải chôm đường ca mà phải chôm đường ca tập tu rong nơi mà hàn đi pay nơi chùm nuôn tập kiến nhỉ mà chẳng như tờ trăm cô đái mà ở bờ thom ở đó mà chân đồng ruột và chơi chơi ai chơi luôn chúng mình sẽ cầm phim đi ban để học nia tam để dạy lịch sử sáp mà sôn đập bằng muối bốn sai sập bấy mà bốn sai sập bằng pí sôn chặt sập bằng bấy bốn sai sập bấy bốn sai sập bằng pí rứ chạy tô từ lúc ở cái này dụng to nhé lúc ở cái này dụng sang bờ rá đôi đài ở miền lịch sử sáp và nơi lịch sử sáp không đài.